សួស្តីប្រិយមិត្តVertex សូមស្វាគមន៍មកកាន់វគ្គទី13នៃ Crypto 101ថ្ងៃនេះយើងនឹងនិយាយអំពី Bitcoin ETH ថាតើវាជាអ្វីហេតុអ្វីត្រូវបានបង្កើតឡើងនិងប្រើដើម្បីអ្វីតើចាប់ផ្ដើម Bitcoin ETH គឺជាមូលនិធិវិនិយោគដែលតាមដានតម្លៃរបស់ Bitcoin ហើយអាចជួញដូរបាននៅលើទីផ្សារភាគហ៊ុនធម្មតានៅសហរដ្ឋអាមេរិកវាត្រូវបានអនុម័តជាផ្លូវការកាលពីខែមករាឆ្នាំ2024ដោយ SEC បានអនុញ្ញាតឲ្យអ្នកវិនិយោគទិញ Bitcoin ដោយមិនចាំបាច់កាន់កាប់វាផ្ទាល់ Bitcoin ETH ត្រូវបានបង្កើតឡើងដើម្បីធ្វើឲ្យការវិនិយោគនៅលើ Bitcoin កាន់តែងាយស្រួលនិងមានសុវត្ថិភាពសម្រាប់អ្នកវិនិយោគធំៗនិងអ្នកថ្មីៗវាលុបបំបាត់ភាពស្មុគស្មាញដូចជាការបង្កើតកាបូប Digital ឬការព្រួយបារម្ភអំពីការលួចខណៈពេលដែលនាំ Bitcoin ទៅកាន់ទីផ្សារហិរញ្ញវត្ថុបែបប្រពៃណីវាត្រូវបានប្រើសម្រាប់អ្នកដែលចង់រកប្រាក់ចំណេញពីការឡើងថ្លៃរបស់ Bitcoin ដោយមិនចង់គ្រប់គ្រង Crypto ដោយផ្ទាល់ឧទាហរណ៍អ្នកអាចទិញភាគហ៊ុននៃ ETH ដូចជា BlackRock iShares Bitcoin Trust នៅលើផ្សារហ៊ុនបាននោះហើយជា Bitcoin ETH តើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចសូមប្រាប់យើងនៅក្នុងមតិយោបល់ហើយកុំភ្លេចតាមដានវគ្គបន្ទាប់សូមអរគុណជួបគ្នានៅវីដេអូក្រោយ